มีอารมณ์โดยตรัชนาท Under the star moonlight I feel so right cause I got a threesome นกนกอารมณ์นกก็ดูมันโดยกระชุ่นยังไงบ่าจัดยังมวยปุ้งยังนกไปตุกมีอารมณ์ยังนกมีอารมณ์ว้าวจ้องแม่น่ะยังสบายจัดกลางนะให้ชมอ้อคนในบางปอนเอาแต่สกอลพี่อะไรมาเอาเมียนกี่พวกเอาตีเมียนกี่โจจัดเมียนไอ้มีอารมณ์ถ้าดูพี่แอบมาไปยูสอบจะนั่งเถอะชนะเอาได้จังอ้ออ้อคลังอารมณ์ยังบ่าสั่นจะเกิดอะไรแล้วดูยังมันเลยชาปงแต่เกย์ยิ้มได้ยิ้มยิ้มแต่เกย์เป็นมีอารมณ์ถ้าโฮมุยสบายเต้ខ្ញុំដើរនៅលើដីក៏ដោយបារម្ភខ្ញុំនៅលើឆាយាយពីបាត់ត្រីសាំគេក៏សួរខ្ញុំច្រើនដែរតើតងនឹងចំណងជើងមានន័យថាម៉េចតាមពិតបាត់នេះគឺជាបាត់ private របស់មិត្តភក្តិខ្ញុំដែលខ្ញុំបានសរសេរជូនគាត់បែរគាត់មានរឿងអញ្ចឹងកើតឡើងហើយគាត់ពឹងឲ្យខ្ញុំសរសេរហើយក៏ស្ដាប់លេងទៅវាសប្បាយ 3-4 5ឆ្នាំហើយប៉ុន្តែចៃដននេះគាត់ក៏ខូចគ្រោះថ្នាក់ចរាចរណ៍ទឹកភ្នែកខ្ញុំជួចជង្គង់យមអាណិតសំឡាញ់ខំប្រយុទ្ធដកដង្ហើមក្នុងបន្ទប់សង្គ្រោះបន្ទាន់ខ្ញុំអង្គុយគៀនជញ្ជាំងយើងក្រខ្វះកម្លាំងខ្វះថវិកាខ្វះតែមើលសំឡាញ់ដកដង្ហើមតាមត្រយោអុកស៊ីសែនសក់ជ្រងខ្លួនខៀវភ្នែកសំឡាញ់ពេតឈឹងលោកគ្រូពេទ្យចេញមកក្រៅក៏វិក្បាលអស់សង្ឃឹមអូសំឡាញ់អស់ព្រលឹងខ្ញុំអាឡៃអ្នកមែនទេចៃដនខ្ញុំត្រូវមកវិញជួបក្រុមការងារអញ្ចឹងផងក៏គេស្ដាប់ទៅព្រោះគេសុំដោយដាក់ឡើងមុនមកព្រោះហ្នឹងវាចាប់អារម្មណ៍ហើយណាមួយបើតាមក្រុមការងារនិយាយថាបត់ហ្នឹងគឺប្រសិទ្ធិឈ្មោះហ្នឹងហ្មងវាអត់ចន់ណាគេទៅលើភពលោកយើងទៀតវាទៅជាផ្លែងអញ្ចឹងនេះម្យ៉ាងដែរហើយក៏ទុកឧទ្ទិសឲ្យភាពសុបាយដែលគេឆ្លាញ់ហ្នឹងប្រហែលហ្នឹងឲ្យទៅដល់រឿងគាត់ដែលគាត់អ៊ីនស្ប៉ាយខ្ញុំឲ្យចេញជាបត់ហ្នឹងផងដែរបាទអញ្ចឹងហើយបានជាសំបីតែចំណងជើង album របស់ខ្ញុំក៏ឈ្មោះថា remaining ដែរ remaining បានន័យថាសេសសល់ណាបាយទីគៀនគៀនអូបងអើយអៀនខ្លាំងអៀនមែនបងអូនទី1យើងធ្លាប់តែធ្វើ blog ថតខ្លួនឯងហើយចង់បានអីយើងទៅជិតដូច selfie ហ្នឹងអានេះមកជិតចង់អៀនភ័យមែនភ័យមែនតែនបាទភ័យអៀនអៀនណាអៀនខ្លាំងហើយខ្ញុំអៀនណាខ្ញុំមិនដឹងទៅប្រាប់ថាម៉េចឡើងសឹងទៅថត2ដង2ថ្ងៃមិនហើយប្រង1 2ដងនៅអស់ជួសអៀនប៉ុន្តែនៅពេលដែលមានអ្នកប្រាប់មានកម្លាំងចិត្តចង់កែឲ្យខ្លួនល្អដូចគេចង់បានដែរឥឡូវនេះលែងខ្ញុំចង់បានហើយតើក្រុមចង់បានអីចំណេញអញ្ចឹងនិយាយចុះនិយាយឡើងទៅហើយជាចៃដន្យអីតួសម្ដែងរបស់យើងសិតទៅ professional ការងារក៏ដឹងហើយអញ្ចឹងគាត់ជួយខ្ញុំបានច្រើនបាទពេលដងអៀនបងអូនគាត់គាត់ស្រឡឹងផ្នែកមកអូចង់ភ្ញាក់ថយសម្ដាយយមែនតើគេថាអត់ទេសម្ដាយទេអញ្ចឹងខ្ញុំធ្វើអឺលេឡលេតសบายបាទហើយអរគុណបងប្អូនទាំងពីរនឹងបងដែលគាត់បានជួយណែនាំខ្ញុំបានច្រើនអាល់ប៊ុមរបស់ខ្ញុំឈ្មោះថា Remaining បកប្រែជាខ្មែរមកថាសេសសល់អត់តន់តាណាណាខ្ញុំនៅសល់ក្តីស្រឡាញ់សម្រាប់សិល្បៈពាក្យដែលថាសេសសល់នេះគឺអារម្មណ៍ខ្ញុំនៅរស់នៅនឹងខ្ញុំមានអារម្មណ៍ថាខ្ញុំគេអត់ឃើញខ្ញុំទេឃើញទេគេអត់បានដឹងថាខ្ញុំនៅនឹងទេអត់ដែលដឹងថាខ្ញុំនៅស្រឡាញ់ភ្លេងរាល់ថ្ងៃអញ្ចឹងទេបាទគេគ្រាន់តែដឹងថាពុកខ្លាំងតណ្ហាគឺគេភ្ញាក់ហេរបស់ខ្ញុំមកបាវឯងរបស់ខ្ញុំមកប្លេវាអញ្ចឹងគេហៅមកស៊ីតែនមកអីមិនដឹងទេណាតាមដឹងណាបាទគេបើកមើលទៅអូអានេះលុយនេះលុយនេះលុយអូប៉ានេះសិនបានហើយបាទយកប៉ានេះមកដាក់សិនហើយប្រជាវិញយើងទៅ feature ជាមួយអ្នកផ្សេងកម្រងគេគេគូសមកឲ្យយើងដើរមកប្លេបាទអញ្ចឹងគាត់សួរថាដាក់ឈ្មោះអីយើងគិតថាហេអញ្ចឹងរបស់សេះសាល់ឈ្មោះសេះសាល់បានទេ remaining បានទេអាគេថាអូល្អអញ្ចឹងក៏សម្រេចចិត្តថាយកឈ្មោះ remaining ហ្នឹងទៅបាទនៅពេលដែលយើងបញ្ចេញពីបទទី1ទី2ទី3ទៅយើងមានកម្រងធัวបាទដើរធ្វើ concert នៅជុំវិញស្រុកខ្មែរយើងដែរតាក់តងនឹងអ្នកជួយអ្នកអីតាមនឹងគេគិតស្រួលបងប្អូនថ្ងៃនេះដឹងថាពូថ្ងៃនេះទៅងើបថ្ងៃនេះហាត់ប្រានថ្ងៃនេះថតរូបថ្ងៃនេះសម្ភារអូដូចមែនតែនំរងយល់តន់តន់និយាយពី fan តារាណាក៏និយាយអរគុណ fan នេះហើយខ្ញុំអត់មានខុសពីអរគុណ fan នេះតែ fan របស់ខ្ញុំចម្លែកបន្តិចមានអ្នកខ្លះគេថាពូខ្ញុំស្រឡាញ់ពូណាពូស្គាល់ពូតើវាស្រាត់ខោវាចឹងហ្នឹងណាហើយមានអារម្មណ៍រំភើបណាបងប្អូនទី1មិននឹកស្មានថាគេស្គាល់យើងវិញមិននឹកស្មានថានៅពេលនិយាយទៅគេនៅស្គាល់ចំពោះ fan I love you all បានអត់ចុះអញ្ចឹងមិនសួរថាស្រឡាញ់ fan វិញខ្ញុំខ្លាចតែស្រឡាញ់ចាប់ថើប fan គ្រប់គ្នាទៅណាក្នុងអាងទឹកឲ្យគេជូនទៅស្ទីម
គេជួមមក